ប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងរងការរឹតបន្តឹងសិទ្ធិសេរីភាពអះអាងថាប្រមុខការទូតនៃប្រទេសប្រជាធិបតេយ្យនៅតែផ្ដោតតម្លៃឲ្យរូបលោកបើទោះបីជារូបលោកត្រូវបានហាមឃាត់សិទ្ធិនយោបាយក្តីការអះអាងនេះធ្វើឡើងបន្ទាប់ពីប្រធានគណៈបកប្រឆាំងរូបនេះបានជួបជាមួយនឹងឯកអគ្គរដ្ឋទូតប្រទេសបារាំងប្រចាំនៅកម្ពុជាដែលនឹងបញ្ចប់អនុរបស់ខ្លួននៅក្នុងពេលដ៏ខ្លីខាងមុខនេះ មេដឹកនាំបកប្រឆាំងលោកកឹមសុខាបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី11ខែមិថុនានេះថាប្រទេសប្រជាធិបតេយ្យដែលជាមិត្តរបស់កម្ពុជានៅតែផ្ដោតតម្លៃដល់រូបលោកនិងនៅតែបន្តជួយដល់កម្ពុជានិងពលរដ្ឋខ្មែរតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23 តុលាឆ្នាំ1961លោកអះអាងថាក្នុងជំនួបជាមួយនឹងឯកអគ្គរដ្ឋទូតប្រទេសបារាំងប្រចាំនៅកម្ពុជាបានផ្លាស់ប្តូរទស្សនៈគ្នាទៅវិញទៅមកនិងពិភាក្សាគ្នាទៅលើកិច្ចការមួយចំនួនជុំវិញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក៏ដូចជាសហគមន៍អឺរ៉ុបផងដែរមុននឹងឯកអគ្គរដ្ឋទូតរូបនេះបញ្ចប់អាណត្តិនៅកម្ពុជានិងវិលទៅប្រទេសបារាំងវិញនៅចុងខែមិថុនានេះលោកកឹមសុខាបញ្ជាក់ថាលោកបានជួបជាមួយនឹងតំណាងប្រទេសម
នឹង អនុ រដ្ឋ មន្ត្រី ការ បរទេស សហរដ្ឋ អាមេរិក កាល ពី ដើម ខែ មិថុនា នេះ ក្នុង ដំណើរ ទស្សនកិច្ច រយៈ ពេល 1 ថ្ងៃ កាល ពី ថ្ងៃ ទី 1 ខែ មិថុនា ឆ្នាំ 2021 អនុ រដ្ឋ មន្ត្រី ការ បរទេស សហរដ្ឋ អាមេរិក អ្នក ស្រី Wendy Sherman បាន បង្ហាញ ការ បដិញ្ញា ចិត្ត របស់ សហរដ្ឋ អាមេរិក ចំពោះ ភាព ចាំបាច់ នៅ អាស៊ាន ក្នុង ការ រក ដំណោះ ស្រាយ បញ្ហា កម្រិត ទ្វេ ភាគី និង តំបន់ នៅ ពេល បច្ចុប្បន្ន នេះ ក្នុង ដំណើរ ទស្សនកិច្ច នោះ អ្នក ស្រី បាន ទៅជួប ជាមួយ នឹង ប្រធាន គណបក សង្គ្រោះ ជាតិ លោក កឹម សុខា ផង ដែរ បន្ទាប់ ពី ជួប ជាមួយ នឹង លោក ហ៊ុន សែន ប្រធាន គណបក សង្គ្រោះ ជាតិ លោក កឹម សុខា ត្រូវ បាន សមត្ថកិច្ច ក្រុង ភ្នំ ពេញ ចាប់ ខ្លួន កាល ពី ថ្ងៃ ទី 3 ខែ កញ្ញា ឆ្នាំ 2017 ដោយ ចោទ ពី បទ ក្បត់ ជាតិ តាម ប្រសាស របស់ លោក ហ៊ុន សែន ប៉ុន្តែ រហូត មក ទល់ ពេល នេះ លោក នៅ តែ មាន ភាព ស្អាត ស្អំ នៅ ឡើយ ព្រោះ លោក មិន ទាន់ ត្រូវ បាន តុលាការ កាត់ ទោស ពី បទ ល្មើស ណា មួយ នោះ ទេ តើតន្តឹងនឹង បញ្ហា នេះ កាល ពី ថ្ងៃ ទី 12 ខែ មេសា ឆ្នាំ 2021 ឯកអគ្គរដ្ឋទូត រដ្ឋទូត អូស្ត្រាលី ប្រចាំ នៅ កម្ពុជា លោក Pap Lukang បាន អះអាង ថា លោក នឹង បន្ត ធ្វើ ការ តស៊ូ មតិ ដើម្បី រក ដំណោះ ស្រាយ ឲ្យ បាន ទាន់ ពេល វេលា និង ប្រកប ដោយ តម្លាភាព បើ លើ ស្ថានភាព បច្ចុប្បន្ន របស់ ប្រធាន គណៈបក ប្រឆាំង លោក កឹម សុខា ផង ដែរ